ភូមិតូចសូមជូនរឿងកំណើតរាជសីហ៍កាលពីព្រេងនាយព្រះបាទព្រហ្មទត្តសោយរាជ្យនៅក្រុងព្រះរាមសីព្រះអង្គទ្រង់សពតិក្នុងការសិក្សាណាស់ថ្ងៃមួយបាននាំព្រះនាងលក្ខទេវីជាអគ្គមហេសីនិងហៅព្រមទាំងសេនាទាំង4នាក់ទៅបំពេញវិជ្ជានៅក្រុងតកសិមាលុះបំពេញវិជ្ជាប្រាជ្ញកលាបានសម្រេចទាំងអស់គ្នាហើយក៏លាអាចារ្យត្រឡប់មកព្រះនគរវិញអាចារ្យបានក្រាបបង្គំទូលព្រះរាជាព្រះអគ្គមហេសីនិងហៅព្រមទាំងសេនាទាំង4នាក់នោះថាមុនប្រាជ្ញកលានេះបើប្រែហើយកុំហួស7ថ្ងៃតែហួស7ថ្ងៃប្រែត្រឡប់មកជាមនុស្សវិញពុំបានឡើយព្រះរាជាព្រះអគ្គមហេសីនិងហៅព្រមទាំងសេនាទាំង4បានស្ដេចយាងដំណើរដល់ពាក់កណ្ដាលផ្លូវតតឃើញព្រៃធំមួយមានម្លប់ត្រជាក់ក៏សម្រាកព្រះអង្គក្នុងទីនោះទើបសួរហៅថាយើងចង់លបងមុនអាគមយើងប្រែកលាទៅជាសត្វអ្វីឲ្យសប្បាយឲ្យសមនឹងកិត្តិយសរបស់យើងហៅទូលថ្វាយថាសូមទ្រង់ព្រះមេត្តាប្រោសបណ្ដាសត្វជើង4ទាំងអស់មានតែសត្វសីហៈទេដែលជាសត្វចតុបាទសត្វអ្វីក៏ធ្លាប់ខ្លាចទាំងអស់ព្រះរាជាទ្រង់សពរិយតីក៏ស្វាធ្យាយមុនប្រែក្រឡាព្រះអង្គមួយសន្ទុះកើតបានតែត្រឹមជាក្បាលសីហៈប៉ុណ្ណោះព្រះនាងលក្ខទេវីជាព្រះមហេសីព្រះអគ្គមហេសីដែលមានសេចក្តីស្មោះត្រង់ចំពោះស្វាមីបានតតឃើញដូច្នោះក៏នឹកបំណងរបស់ព្រះរាជស្វាមីមិនបានសម្រេចឡើយទើបប្រែក្រឡាខ្លួនព្រះនាងកើតជាខ្លួនរបស់សីហៈទៅតភ្ជាប់នឹងក្បាលរីឯសេនាទាំង4នាក់ឃើញដូចនេះក៏បានប្រែខ្លួនទៅជាជើងទាំង4របស់សត្វសីហៈទៅតភ្ជាប់ទៅនឹងខ្លួនរបស់សីហៈនោះចំណែកឯហោឃើញសត្វសីហៈគ្មានកន្ទុយក៏ប្រែក្រឡាខ្លួនឯងទៅជាកន្ទុយតភ្ជាប់នឹងខ្លួនសីហៈនោះដោយសេចក្តីសាមគ្គីស្រស់ចិត្តគ្នារបស់ជនទាំង7នាក់ដូច្នោះក៏កើតបានជារូបសីហៈមួយយ៉ាងល្អសមរម្យអស្ចារ្យហៅថារាជសិលប្រែថាស្ដេចសិលគឺជាសត្វនោះដែលកើតមកអំពីសិលមន្តអាគមរបស់ស្ដេចប៉ុន្តែដោយសត្វស្ដេចសិលនោះមានរូបរាងដូចជាសីហៈទើបគេហៅថារាជសីហៈឬក៏ហៅថារាជសីហ៍បានសេចក្តីថាជាស្ដេចសត្វសីហៈដោយអំណាចនៃសេចក្តីសាមគ្គីរបស់ជនទាំង7នាក់នោះទើបសត្វរាជសីហ៍មានឫទ្ធិអំណាចពូកែណាស់គឺពួកសត្វទាំងអស់គ្រាន់តែឃើញមុខរាជសីហ៍ដែលកើតមកពីព្រះបាទព្រហ្មទត្តក៏ខ្លាចស្លុតស្មារតីមិនអាចឈានជើងដើរទៅមុខទៀតរួចហើយរាជសីហ៍នោះបន្លឺនៅសម្រែកទៀតសត្វដែលនៅចិត្តទាំងប៉ុន្មានត្រូវសន្លប់ស្លាប់ទាំងអស់ឯខ្លួនរបស់រាជសីហ៍ដែលកើតចេញពីព្រះនាងលក្ខទេវីនោះមានរោមដុះប្រតិសិនមានរបៀបរៀបរយយ៉ាងល្អហើយទន់ដោយសម្លៃអាចបត់បែនបានយ៉ាងរហ័សដូចជាព្រួញឯជើងទាំង4ដែលកើតចេញពីសេនានោះមានសាច់ដុំនិងសរសៃយ៉ាងពូកែនិងក្រចកយ៉ាងមុតអាចបោហោះស្ទុះលោតចាប់យ៉ាងឆាប់រហ័សដោយភ្នែកបន្ទោចំណែកកន្ទុយដែលកើតពីហោនោះពូកែណាស់តែងញាក់កំរើកបែរទៅទិសខាងណាសត្វរាជសីហ៍តែងទៅរកចំណីទិសខាងនោះបានដោយបំណងសត្វរាជសីហ៍ដែលកើតពីសិលមុននោះរវល់តែសបាយក្នុងព្រៃភ្លេចខ្លួនហួស7ថ្ងៃទៅមិនអាចប្រែកលាជាមនុស្សវិញបានក៏នៅជាសត្វរាជសីហ៍ដរាបអស់ជីវិតទៅពាក្យចាស់ខ្លះដំណាលថាដែលព្រះបាទព្រហ្មទត្តប្រែកលានោះគឺកើតជាខ្លាធំមិនមែនរាជសីហ៍ទេរឿងនេះមានដំណាលថារឿងនេះមានគតិអប់រំថាមនុស្សក្នុងសង្គមនីមួយៗត្រូវតែមានសាមគ្គីរួបរួមគ្នាដោយស្មោះត្រង់ពិតប្រាកដដូចជាជនទាំង7នាក់ដែល
មានព្រះព្រហ្មទត្តជាដើមដែលអាចារ្យបានបង្រៀនមនោគមឲ្យចេះផ្សេងគ្នាហើយអាចសាមគ្គីប្រកលាខ្លួនរួមគ្នាផ្សំគ្នាកើតជាសត្វរាជសីមួយយ៉ាងពូកែអស្ចារ្យទៅបានសុភាសិតពោលថាប្រឹងរូបរួមគ្នាគ្រប់កិច្ចការទាំងកាយវាចាចិត្តស្មោះស្ម័គ្រស្រស់ស្រួលជួបគ្នាគ្រប់ឋានៈមិនគិតពួកបកឈ្មោះសាមគ្គីបើរួបរួមគ្នាក្រៅពីនេះខាងក្នុងបែកព្រះឆាខ្ទេចខ្ទីលំអៀងផ្កាប់ផ្ងាពោពេញទីពាសពេញទីមិនស្មោះសាមគ្គីបានសោះឡើយភូមិតូចសូមអរគុណយើងនឹងជួបគ្នានៅរឿងបន្ទាប់